ជំរាបសួរនេះគឺជា iPhone 12 Pro ខ្ញុំតេស្តវាបាន5ថ្ងៃហើយវាមានរូបរាងថ្មីនិងមុខងារពិសេសជាច្រើនសូមចូលរួមជាមួយខ្ញុំដើម្បីមើលពីលក្ខណៈសម្បត្តិរបស់ iPhone 12 Pro ពី Tech Plus KH នៅក្នុងប្រអប់វិកខ្ចប់បានតូចនិងស្ដើងមែនទែនពេលបើកប្រអប់យើងឃើញមានទូរស័ព្ទមួយគ្រឿងកូនសៀវភៅណែនាំមួយម្ជុលចាក់ស៊ីម logo ផ្លែប៉ោមួយនិងខ្សែសាកប្រភេទ C2 Lightning មួយវាគ្មាន case គ្មានកាសគ្មានដូចដំណរកាសឬសូម្បីតែដុំសាកក៏អត់មានដែរពិតមែនហើយយើងអាចដោតសាកបានជាមួយនឹងឆ្នាំងសាករបស់ MacBook Pro ឬក៏ឆ្នាំងសាករបស់ Pixelbook ឬក៏ឆ្នាំងសាករបស់ Samsung ដែលមានដូចប្រភេទ Cរូបរាងរបស់ iPhone 12 Pro ជារចនាបថថ្មីដែលយើងអាចនិយាយបានថាវាគឺជាអេក្រង់ iPhone 11 បំពាក់នៅលើតួរបស់ iPhone 5 ដែលមានរូបរាងជ្រុងស៊ុំព័ទ្ធជុំវិញគឺស្មើល្អមិនកោងទេសូម្បីតែប៊ូតុង Power និងប៊ូតុងសំឡេងក៏ធ្វើបែបជ្រុងដើម្បីឲ្យស៊ីគ្នានឹងស៊ុំវាដែរស៊ុំនេះធ្វើឡើងពី stainless steel ដែលចាំងដូចកញ្ចក់និងមានភាពរឹងមាំខ្លាំងមែនទែនខាងក្រោយនេះគឺជាកញ្ចក់រលោងរាងដូចជា iPhone 11 Pro Max ដែរប៉ុន្តែវាធ្វើការបានប្រសើរក្នុងការកាត់បន្ថយការជាប់នៃស្នាមរាមដៃចំពោះរូបរាងរបស់កាមេរ៉ាគឺនៅដដែល lens 12 megapixel 3គ្រាប់តម្រៀបគ្នាដូចជា iPhone 11 Pro Max ដែរតែយើងឃើញមានបន្ថែមនៅ TOF 3D LiDAR sensor សម្រាប់សម្គាល់ជម្រៅតាមរយៈចំណាំងផ្លាតនៃពន្លឺដែលត្រឡប់មកវិញយើងនឹងប្រើវាសម្រាប់ថតរូប portrait ដើម្បីចែក background ឲ្យដាច់ពីមនុស្សហើយយើងអាចប្រើ app Measure ដើម្បីវាស់ប្រវែងវត្ថុផ្សេងៗហើយខ្ញុំក៏បានតេស្តផ្ទៀងផ្ទាត់ជាមួយនឹងទូរស័ព្ទផ្សេងដែរគឺ Galaxy S20 Ultra លទ្ធផលនៃការវាស់គឺ Galaxy S20 Ultra និងលទ្ធផលចេញពី iPhone គឺមានប្រវែងដូចគ្នាអញ្ចឹងខ្ញុំគិតថាវាអាចប្រើការបានចំពោះការវាស់ប្រវែងវត្ថុដែលយើងមិនបានយកម៉ែត្រទៅជាមួយអ្វីដែលយើងចង់ឲ្យ iPhone បំពាក់លើទូរស័ព្ទចំនួនថ្មីរបស់ខ្លួននោះដែលមានដូចជា USB Type C និងចង់ឲ្យ iPhone ដំឡើងល្បឿនអេក្រង់លឿនជាង 60Hz ធម្មតាតែអ្វីដែលយើងសុំនោះគឺមិនបានទេ iPhone នៅតែបន្តបំពាក់ USB Lightning ប្រចាំតកូរបស់ខ្លួនទៀតហើយសុខចិត្តដាក់ USB Type C នៅលើដុំសាកទៅវិញដែលយើងអាចសាកបានលឿនក្នុងកម្រិត 20W ដែលខ្ញុំគិតថាប៉ុណ្ណឹងគឺរាប់ថាលឿនហើយតែថ្មរបស់វាពិតជាមានទំហំតូចមែនទែនត្រឹមតែ 2815 mAh តែប៉ុណ្ណោះខ្ញុំនឹងបញ្ជាក់បន្ថែមក្នុងពេលបន្តិចទៀតនេះរូបរាងរបស់ iPhone ថ្មីនេះគឺមើលទៅប្រណិតនិងរឹងមាំហើយពេលបានចាប់កាន់គឺរឹតតែទទួលអារម្មណ៍ថាហាប់ណែនល្អតែនិយាយពីការស្រួលកាន់វាចាញ់រាងកោងនៅលើកែមខាងក្រោយរបស់ iPhone 11 Pro Max ទេព្រោះថាកាន់រាងជ្រុងអញ្ចឹងវារាងល្អាមដៃបន្តិចតែបើសិនបើយើងដាក់ខេសគឺវាលែងជាបញ្ហាហើយចំពោះផ្នែកសុវត្ថិភាពវាមានប្រព័ន្ធការពារទឹកនិងធូលី IP68 ដែលគេតេស្តក្នុងទឹកជម្រៅ6ម៉ែត្ររយៈពេល30នាទីនៅលើអេក្រង់គេបំពាក់នៅបន្ទះការពារដែលផ្គុំពី ceramic ដែលអាចផ្ដល់ឲ្យនៅការការពារពីការបែករហូតដល់4ដងច្រើនជាង iPhone ជំនាន់មុនខ្ញុំក៏មិនហ៊ានសាកទម្លាក់ដែរព្រោះទោះបីជាវាធន់ជាងមុន4ដងក៏ដោយវានៅតែបែកក្នុងពេលណាមួយបើសិនជាយើងធ្វើធ្លាក់ព្រោះវានៅតែជាកញ្ចក់អញ្ចឹងដាក់ខេសនិង screen ការពារជាជម្រើសល្អបំផុតនិយាយពីអេក្រង់របស់ទូរស័ព្ទ iPhone 12 Pro វានៅតែមានទំហំតូចបើធៀបនឹងទូរស័ព្ទបច្ចុប្បន្នវាមានទំហំ 6.1 អ៊ីនជាប្រភេទ Super Retina OLED មានកម្រិតបង្ហាញ Full HD+ 1170 គុណឲ្យ 2532 មាន density 460 ppi វាបង្ហាញពណ៌ដិតថ្លាល្អមែនទែនខ្ញុំពិតជាចូលចិត្តការបង្ហាញរបស់អេក្រង់នេះខ្លាំងមែនទែនលើកលែងតែឆកដ៏ធំមួយនេះទេប្រហែលដោយសារតែខ្ញុំមិនដែលប្រើ iPhone បានយូរជាទូទៅខ្ញុំប្រើវាបានមួយរយៈក៏ដូរមក Android វិញតែសម្រាប់ fan របស់ Apple ខ្ញុំគិតថាគាត់ស៊ាំនឹងវាហើយសម្រាប់ការមើលវីដេអូនៅលើ YouTube យើងអាចមើលបានដល់កម្រិត 4K តែអ៊ីនធឺណិតរបស់ខ្ញុំមើលមិនកើតទេក៏ប៉ុន្តែល្អហើយដែលវាមានព្រោះទូរស័ព្ទនេះក៏ support 5G ដែលល្បឿនអ៊ីនធឺណិត 5G លឿនគ្រប់គ្រាន់សម្រាប់ការមើលវីដេអូ 4K ហើយតែវាក៏អស់លុយច្រើនដែរចំណុចសំខាន់មួយទៀតគឺ stereo speaker
ដែលលាន់ចេញពីខាងក្រោមបូកនឹង earpiece ដែលឮបានពីរោះល្អពេលមើលវីដេអូសំឡេងវាលាន់ខ្ទាល់ខ្លាំងនិងច្បាស់ល្អនេះគឺជាសំឡេងចេញពី iPhone 12 Pro Face ID គឺជាវិធីដោះសោសំខាន់ជាងគេបន្ទាប់ពីការវាយលេខកូដចូលវាធ្វើការបានលឿនវាសម្គាល់មុខរបស់យើងទោះបីជានៅទីងងឹតក៏ដោយទូរស័ព្ទនេះអាចដាក់ SIM card បានមួយនិងដាក់ eSIM ថែមទៀតបាននិយាយពីកាមេរ៉ាមាន3គ្រាប់ lens gold មានទំហំ12 megapixel aperture 1.6 lens ទូលាយក៏12 megapixel ដែរ aperture 2.4 និង lens telephoto ក៏12 megapixel ដែរ aperture 2.0 រូបភាពប្លង់គៀកបានផ្ដល់ភាពច្បាស់ពណ៌រក្សាបានដិតនិងម៉ត់ល្អហើយផ្ដល់ឲ្យនៅភាពព្រាល background ខាងក្រោយបានល្អហើយប្លង់ទេសភាពរូបភាពចេញមកដូចពណ៌ដែលយើងមើលឃើញខាងក្រៅដែរស្លឹកឈើចេញជាពណ៌បៃតងចាស់ហើយមេឃចេញជាពណ៌ស lens ទូលាយក៏ធ្វើការមិនសូវខុសពី lens gold ដែររូបភាពនៅទីខ្សោយពន្លឺចេញពី lens gold វាចាប់រូបភាពបានច្បាស់និងមិនសូវមាន noise ទេតែ lens ទូលាយវិញគឺយ៉ាប់បន្តិចហើយមុខងារ portrait កាត់ត្រេបានល្អជាពិសេសផ្ទៃព្រាលខាងក្រោយមើលទៅគឺ smooth អេមែនតើតែវានៅចាប់ច្រឡំត្រង់សក់បន្តិចហើយព្រោះប្រហែលជាសក់របស់ខ្ញុំស្កើច្រើនបន្តិចហើយមើលទៅចំណុចដែលមិនសរសើរមិនបាននោះគឺមុខងារវីដេអូដែលអាចថតបានដល់ 4K 30 frame និង60 frame per second មិនអាចឡើងដល់ 8K ទេវាធ្វើការបានល្អទាំងការរក្សាលំនឹងការចាប់សំឡេងហើយបង្កើតបានជាវីដេអូដែលខ្ញុំពេញចិត្តមែនទែនចំពោះប្លង់ចិត្តវាផ្ដល់នៅភាពព្រាល background ខាងក្រោយបានល្អហើយផ្ទៃព្រាលក៏ smooth ល្អមែនទែនវាល្អសម្រាប់ថតផលិតផលដូចជាខ្ញុំបង្ហាញអញ្ចឹងតែលំបាកតែពេលយប់ទេវីដេអូរៀងងងឹតបន្តិចមាន noise ច្រើនបន្តិចហើយចេញចំណាំងផ្លាត lens flare ដែលធ្វើឲ្យវីដេអូយ៉ាប់មើលមែនទែនតែសរុបមកវិញខ្ញុំពិតជាស្រឡាញ់គុណភាពវីដេអូនៅលើ iPhone 12 Pro នេះខ្លាំងមែនទែនវាជាទូរស័ព្ទដំបូងគេដែលអាចឲ្យយើងថតវីដេអូ 4K HDR បានកម្រិត 10bit តែទី1យើងត្រូវថតនៅក្នុង file H265 និងទី2វាល្អមើលតែនៅលើ iPhone 12ដែល support HDR ដូចគ្នាតែប៉ុណ្ណោះបើផ្ញើវាទៅក្រៅមើលលើឧបករណ៍ផ្សេងវាមិនចេញស្អាតនោះទេអញ្ចឹងខ្ញុំបិទមិនប្រើមុខងារនេះទេយើងថតត្រឹមកម្រិត 8bit គឺគ្រប់គ្រាន់ហើយមួយវិញទៀត iPhone បានផ្សព្វផ្សាយអំពីវីដេអូខ្លីៗដែលថតដោយ iPhone ដែលចង់បញ្ជាក់ថានេះជាទូរស័ព្ទសម្រាប់អ្នកថតវីដេអូចាំមើលខ្ញុំយកវាទៅសាកតេស្តថតវីដេអូរឿងខ្លីមើលវាយ៉ាងម៉េចដែរចំពោះកម្លាំងម៉ាស៊ីន iPhone 12 Pro បំពាក់នៅ chip A14 Bionic 5 nanometer ដំបូងគេបង្អស់ដែលជា chip របស់ Apple ផ្ទាល់ដែល Apple បញ្ជាក់ថាវាលឿនជាងមុនរហូតដល់ 50% RAM ទំហំ 6GB និង memory ចាប់ពី 128GB 256GB និង 512GB នេះជាទូរស័ព្ទដែលលឿនវាមាន 5G ហើយវាលក់ក្នុងតម្លៃជាង$1,300នៅទីផ្សារស្រុកយើងនិយាយពី iOS គឺជាប្រព័ន្ធប្រតិបត្តិការដែលលឿននិង smooth ល្អហើយ iOS ជំនាន់ថ្មីគឺមានវិតជិតដូច Android ដែរហើយអបអរសាទរផងវាមើលទៅ cool តែសម្រាប់អ្នកប្រើ Android វាមិនមែនជារឿងថ្មីទេហើយបើសួរខ្ញុំថា iPhone ល្អត្រង់ណាចម្លើយរបស់ខ្ញុំនោះគឺ hardware ដ៏ប្រណិតនិង software ដែលលឿនរអិលតែយើងឃើញផ្ទាំងម៉នុយដែលមានរចនាបថអញ្ចឹងប្រហែលជា10ឆ្នាំហើយទើបតែអាចដាក់វិតជិតបានក្នុងពេលថ្មីៗនេះទេ Fan របស់ Apple នៅតែទទួលយកបានចំពោះថ្មរបស់ iPhone 12មានទំហំ 2815 mAh
វាពិតជាតូចតែវាអាចប្រើបានយូរគួរសមតែខ្ញុំនៅតែប្រើមិនបានមួយថ្ងៃពេញទេហើយបើប្រើកាមេរ៉ាច្រើននិងមើលវីដេអូនៅលើអេក្រង់ច្រើនដូចខ្ញុំវាប្រកាសជាស៊ីហូរដូចទឹកអញ្ចឹងដែរ iPhone បង្ហាញពីឧបករណ៍សាកថ្ម wireless ដែលមានដាច់ឆក់ហើយសំខាន់អ្នកត្រូវទិញផ្សេងក្នុងតម្លៃ$40ថែមទៀតតែបើមិនទិញក៏មិនអីដែរព្រោះថាយើងនៅតែអាចសាកថ្មជាមួយនឹងបន្ទះសាក wireless ប្រភេទ G បានដដែលនៅស្រុកយើង iPhone 12 Pro មានតម្លៃ$1,300ជាងអ្នកអាចរកទិញបាននៅហាងទូរស័ព្ទដៃ Hartley Black Store ដែលមានទីតាំងនៅក្បែរសាលាសន្ធមុខហើយខ្ញុំនឹងដាក់ដំណ link ទៅកាន់ page Facebook នៅក្នុង description ខាងក្រោមសូមអរគុណដែលបន្តមើលវីដេអូពីដើមរហូតដល់ការបូកសរុបរបស់ខ្ញុំសូមជួយចុច like និង subscribe ដើម្បីតាមដានបច្ចេកវិទ្យាថ្មីៗជាមួយខ្ញុំ iPhone 12 Pro ជារចនាបថថ្មីរូបរាងនៅតែប្រណិតអេក្រង់នៅដដែល chip និងប្រព័ន្ធប្រតិបត្តិការលឿនជាងមុនកាមេរ៉ាប្រសើរជាងមុនថ្មនៅតែតូចបច្ចេកវិទ្យាថ្មីមានដូចជា LiDAR sensor និងមានតែប៉ុណ្្នឹងឯងតែអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះ iPhone 12 Pro សូមសរសេរ comment ដាក់ខាងក្រោមហើយសូមអរគុណជួបគ្នានៅវីដេអូក្រោយ